សង្កាត់កំពង់បាយក្រុងកំពតខេត្តកំពតខាងត្បូងសន្តាគារបរិយបូកគូ1ដែលបដួចផ្ដើមឡើងដោយលោកស្រីជេងសារ៉ាន់ត្រូវជាភរិយានៃសពលោកស្រីវងសុពន្ធានិងលោកចិនវុធីព្រមទាំងបុត្រលោកឡុងចន្ទធឿននិងលោកអោកលីនដាព្រមទាំងបុត្រលោកស្រីវងសំផោនិងលោកទូចណារោព្រមទាំងបុត្រប្រពន្ធជាកម្មវិធីនេះក៏មានការរតនីប្រធមកថាពីអង្គផ្លែងសម្ដែងប្រធមទេសនាក្នុងវេលាគ្រានេះទូព្រះបង្គំទាំងពីរអង្គក៏មានទទួលការរតនីផ្លែងសម្ដែងមានការខុសទាំងកងយ៉ាងណាក៏សូមប្រគុណជាម្ចាស់គ្រប់ព្រះអង្គព្រមទាំងញោមញាតពុទ្ធបរិស័ទទាំងអស់មេត្តាប្រណីអភ័យទោសដល់ទូព្រះបង្គំខ្ញុំព្រះករុណាអាត្មាធិបទាំងពីរអង្គនេះផងសូមថ្វាយព្រះពរប្រគិនពរនិងជូនពរនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈនមោតស្សៈភិក្ខវតោអរហតោសម្មាសម្ពុទ្ធាសៈសំលើកហត្ថាទាំងពីរប្រណមបង្គំរំលឹកនឹកដល់ព្រះអរហន្តមុនីសម្មាសម្ពុទ្ធជាព្រមគ្រូព្រមទាំងព្រះធម៌និងព្រះអរិយសង្ឃដោយសេចក្តីគោរពដ៏សង្ខេបបែបផ្លីក្រាបថ្វាយបង្គំព្រះមេគុណខេត្តកំពតព្រះអនុគុណក្រុងកំពតនិងក្រាបថ្វាយបង្គំប្រគុណជាម្ចាស់គ្រប់ព្រះអង្គចម្រើនពរដល់ញោមជាម្ចាស់ទានប្រធានម្ចាស់ផ្ដើមបុណ្យរួមទាំងញោមញាតជាភ្ញៀវកិត្តិយសដែលអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យក្នុងវេលាគ្រានេះយើងដឹងសភាពនៃរូបរាងកាយរបស់យើងទាំងអស់គ្នាហើយដែលរស់នៅហើយมันអាចនឹងតាំងឋិតនៅមន្តតនោះបានទេក្នុងវេលាគ្រានេះលោកវងវ៉ាន់បានអនិច្ចធម្មទៅហើយហើយស្វាមីភរិយាកូនចៅប្រុសស្រីប្រសាបង្កើតទាំងអស់ក៏ប្ររព្ធជាកម្មវិធីរហូតមកដល់វេលាគ្រានេះគោរព6នឹង7ថ្ងៃក្នុងថ្ងៃស្អែកហើយយើងក្នុងវេលាគ្រានេះក៏ជាមេរៀនមួយក៏សម្រាប់ឲ្យយើងពិចារណាទាំងអស់គ្នាដំណាក់កាលពី1ទៅ1ក៏មិនអាចនឹងបុគ្គលណាមួយឆ្លងកាត់នោះរួចទេនៅវេលាគ្រានេះមើលទៅមុខញោមញាតពុទ្ធបរិស័ទទាំងអស់គួរឲ្យអាណិតនោះมันដឹងថាកិច្ចផុតអំពីមច្ចរាជនោះដល់ដំណាក់កាលណាហើយចំណែកប្រគុណជាម្ចាស់មើលទៅប្រភពมันគួរឲ្យអាណិតទេបងពេលព្រោះអីបានជាមិនអាណិតបើសិនជាលោកសកុតទៅក៏គ្មានអ្នកណាកើតទុកដែរព្រោះគ្មានកូនគ្មានចៅគ្មានប្រពន្ធណែណាគេមកទឹកភ្នែកជាមួយទេហើយចំណែកញោមញាតពុទ្ធបរិស័ទទាំងអស់ក៏កាលណាធ្វើកាលកិរិយាទៅតែងតែជាប់ជាពាក់វគ្គវិនកូនចៅមិត្តភក្តិមរៈខ្លាទួញយំសោកស្រណោះអាឡោះអាល័យ
មិនងាយនឹងបុគ្គលណាមួយជៀសផុតអំពីសេចក្តីទុក្ខនេះទៅបានក្នុងវេលាគ្រានេះលោកស្រីជេងសរ៉ាន់ក៏ត្រូវជាភរិយាក៏បាត់បង់ស្វាមីទៅហើយនេះក៏ជាសេចក្តីទុក្ខមួយដ៏ធំធេងដែលយើងទាំងអស់គ្នាកម្រនឹងទុកបានបើយើងជាប់ជំពាក់ស្រឡាញ់នោះច្រើនស្រឡាញ់ខ្លាំងក៏ទុកនឹងឯងវាហាត់ទៅតាមនឹងបើមិនសូវជាស្រឡាញ់មិនសូវជាជាប់ជំពាក់ទេធ្លាប់ពិចារណាលើករឿយរឿយនៅក្នុងអាយុសង្ខារនេះក៏ធ្វើឲ្យជីវិតរបស់យើងសេចក្តីទុក្ខរបស់យើងនឹងឯងអាចកាត់បន្ថយខ្លះទៅបានទោះយ៉ាងដូចខ្ញុំកូនាអាត្មាភាពដែលត្រូវបាត់បង់ម្ដាយដែលជាទីស្រឡាញ់ការដែលមិនទាន់សេចក្តីទុក្ខនោះធ្លាក់មកលើខ្លួនឯងយើងហាក់បីដូចថាស្រួលត្រង់ក៏វាដូចជាងាយស្រួលណាស់ប៉ុន្តែនៅពេលដែលបុគ្គលណាមួយបានជួបនៅរឿងរ៉ាវបែបនេះនឹងដឹងខ្លួនឯងហើយការទ្រាំការអត់ធ្មត់គឺវាពិបាកណាស់ដូច្នេះហើយបានជាព្រះសម្មាសម្ពុទ្ធជាបរមគ្រូឃើញថាការរស់នៅក្នុងវិលវត្តសង្សារមហាធំធេងវង្វេងកោះវង្វេងត្រោយនេះមិនមានបុគ្គលណាមួយនឹងអាចនៅជួបជុំគ្នាជារៀងរហូតនោះបានទេថ្ងៃណាមួយនឹងត្រូវលាចាកគ្នាដោយការទួញយំសោកសៅដូច្នោះហើយបានជាព្រះសម្មាសម្ពុទ្ធខំរើខ្លួនស្វែងរកនៅអមតធម៌លះបង់ភរិយាលះបង់កូនមាតាបិតាដើម្បីស្វែងរកនៅអមតធម៌នេះឲ្យសត្វលោកទាំងអស់គោរពប្រតិបត្តិរើខ្លួនចេញអំពីសេចក្តីទុក្ខដ៏សែនធ្ងន់នេះយើងទាំងអស់គ្នាសប្តាហ៍ថ្ងៃនេះកំពុងតែធ្វើសង្គ្រាមប្រឆាំងច្បាំងជាមួយនឹងបច្ចាមិត្តដែលជាគូប៉ណ្ណាំងប្រជែងជើងនោះសប្តាហ៍ថ្ងៃនេះមិនមានបុគ្គលណាមួយនឹងគេចផុតបានឡើយអាយចៅឬក៏សង្គ្រាមដែលយើងត្រូវប្រឆាំងច្បាំងជាមួយនឹងពួកនោះមិនមែនតែម្នាក់ពីរនាក់ទេរហូតដល់3ក្រុមឯណោះក្រុមទី1គឺក្រុមជារីរូបរាងកាយរបស់យើងកាលពីមុនធ្លាប់តែមានកម្លាំងមាំមួនទៅណាទៅណីមិនជាបញ្ហាសម្រស់នឹងក៏ស្រស់ស្អាតស្បែកនឹងលើបលោងឥឡូវជ្រួញខ្ទេចជ្រួញខ្ទីអស់ទៅហើយក៏សក់នឹងក៏ត្រូវស្កូវកម្លាំងនឹងក៏ថមថយភ្នែកនឹងក៏ស្រវាំងហើយចុះរបស់របរកម្លាំងមាំមួនសម្រស់ស្រស់ស្អាតទៅណាទៅហើយតែចៅជារីនឹងឯងវាផ្លន់យករូបរាងកាយសម្រស់ស្រស់ស្អាតរបស់យើងទៅបាត់ហើយញោមហើយចំណែកចៅមួយក្រុមទៀតគឺចៅព្យាធិជំងឺឈឺដង្កាត់រົບគ្រប់សពបែបយ៉ាងទាំងអស់ឈឺកពះឈឺថ្លើមឈឺប្រមាត់បេះដូងលើសខ្លាញ់លើសឈាមលើសស្គរចុកកពះចុកឈឺដៃឈឺជើងមានគ្រប់សពទាំងអស់ឲ្យចុះពីមុនសុខភាពយើងមមតមល្អប្រពៃទៅណាអស់ហើយចៅឆ្លន់អស់ទៅហើយយើងដឹងទាំងអស់គ្នាហើយឥឡូវចៅក្រុមទី3គេកំពុងតែរៀបគម្រោងគឺចៅមច្ចរាជមិនមែនឆ្លន់តែយាយតាទេប្រគុណម្ចាស់នៅខាងលើនោះក៏គេចម្រួចដែរទោះបីខំទុកស្កាត់យ៉ាងណាប្រឆាំងច្បាំងជាមួយនឹង
មច្ចរាជនេះយ៉ាងណាចង់បញ្ចប់និងទទួលបរាជ័យក៏ប៉ុន្តែទោះបីយើងទទួលបរាជ័យចង់បញ្ចប់ត្រូវសគត់ត្រូវស្លាប់ក៏ដោយប៉ុន្តែអំពើល្អដែលយើងខំសន្សំក្នុងពេលដែលមានជីវិតរស់នៅនេះនឹងធ្វើឲ្យដំណើរនៃជាតិខាងមុខរបស់យើងបានចម្រុងចម្រើនផ្កំផ្កើងរុងរឿងញោមមើលដូចជានាងបដិពោជិកាដែលជាទេពធីតាជោគតេអំពីទេវលោកបានមកកើតក្នុងឋានមនុស្សដូចយើងសពថ្ងៃនេះប៉ុន្តែនាងជាអ្នកចាំជាតិនាងតែងពិចារណារឿយរឿយនៅសេចក្តីស្លាប់ហើយមិនប្រមាថបំពេញនៅសេចក្តីល្អគ្រប់សពបែបយ៉ាងនាងចាំជាតិតាំងសេចក្តីប្រាថ្នាយើងនឹងខំធ្វើបុណ្យក្នុងមនុស្សលោកនេះទោះបីអ្នកដតីប្រព្រឹត្តយ៉ាងណាយើងមិនខ្វល់សំខាន់យើងធ្វើបុណ្យសម្រាប់ជាទីពឹងខ្លួនឯងនាងបដិពោជិកាខំបំពេញនៅការងារគ្រប់សពបែបប្រការបានលុយបានកាត់បែងចែកចិញ្ចឹមកូនខ្លះថែរក្សាសុខភាពខ្លះបំធ្វើបន់ធ្វើកសលទីបញ្ចប់នាងអស់អាយុពីលោកនេះទៅបានទៅកើតនៅទេវលោកជួបជាមួយស្វាមីរបស់នាងវិញគឺមាលាភិរីទេវបុត្រក្នុងវេលាគ្រានោះស្វាមីរបស់នាងក៏បានសួរថាណែនាងតើបាត់មួយរយៈពេលមកប្រព្រឹត្តភ្នែកចំបាញ់មិនតើនាងទៅណានាងបដិពោជិកាក៏បានពោលថាបបពិតព្រះស្វាមីព្រះស្វាមីមិនដឹងទេឬមួយរយៈអំបញ្ញមិញខ្ញុំក៏ខ្ញុំបានជោគតិចទៅកើតឋានមនុស្សឲ្យនោះពេញក្រមុំមានប្តីមានកូនរហូតដល់4នាក់ឥឡូវបានស្លាប់ពីមនុស្សបានមកកើតនឹងជួបជាមួយនឹងស្វាមីដោយអំណាចនៃបុណ្យកុសលដែលខ្ញុំបានសន្សំនៅឋានមនុស្សនោះអអីចុះឋានមនុស្សនោះអាយុប្រមាណអីក៏ទៅមកផ្លែកមានកូនដល់ទៅ4ហើយនោះតាំងអាយុມັນកំណត់ទេជួនកាលក៏វែងជួនកាលក៏ខ្លីខ្លីអាស្រ័យទៅលើអំពើបុណ្យដែលខ្លួនបានសន្សំទុកមកបានមាលាភិរីទេវបុត្របានពោលថាអោណោអាយុរបស់មនុស្សហេតុអីក៏ខ្លីម្លេះប្រៀបដូចជាមនុស្សដេកលក់ហើយភ្ញាក់ឡើងវិញណែញោមណែសម្រាប់អ្នកពិចារណាឃើញចឹងទៅយើងអត់មានសេចក្តីប្រមាទហើយក៏យើងមិនមានពេលវេលាណាសម្រាប់បំពេញអំពើបាបអំពើអកុសលនោះផងដែរទ្រព្យសម្បត្តិដែលយើងរកបានមកដោយសមាអាជីវោយើងចិញ្ចឹមជីវិតក្រន់តែមិនរស់មិនលុចជាលំបាកទេកុំឲ្យតែយើងឆ្លៀតចង់មានចង់បានហួសហេតុខ្លាំងពេកធ្វើឲ្យយើងប្រព្រឹត្តអំពើមិនប្រសើរដូច្នេះហើយបើសិនជាមានការគំនុំគំគួនបៀតបៀនគ្នានេះអ្នកដតីក្នុងវេលាគ្រានេះបើអាចអនុគ្រោះបានក៏អនុគ្រោះទៅបើអាចចោលបានក៏ចោលទៅញោមព្រោះនៅពេលដែលយើងអស់អាយុពីលោកនេះទៅគឺมันអាចនឹងយកអ្វីទៅបាននោះទេមានតែបុណ្យហើយនឹងបាបដូច្នេះហើយបានជានៅក្នុងកម្មវិធីបុណ្យសពក្តីបុណ្យ7ថ្ងៃក្តីគេតែងរោងនឹងគេតែងដាក់ពណ៌ខ្មៅហើយនឹងពណ៌សសម្រាប់ឲ្យយើងដែលមានជីវិតរស់នៅចូលរួមនឹងពិចារណាថាចុងក្រោយអត់មានអ្វីទេមានអសហើយនឹងខ្មៅនឹងឯងហើយសនោះគឺអំពើជាកុសលខ្មៅគឺអំពើអកុសលសគឺអំពើបុណ្យខ្មៅគឺជាអំពើបាបដែលយើងត្រូវស្ពាយទៅតាមខ្លួនណា
មិនមានបុគ្គលណាមួយនឹងជួបដំណើរយើងទៅបានទេបើកូនប្រសាបង្កើតចៅប្រុសចៅស្រីភរិយាដូចក្នុងវេលាគ្រានេះក៏លោកវងវាន់ធ្វើដំណើរទៅបើមានចិត្តជាសមាធិភិរៀបចំកម្មវិធីធ្វើបុត្រឧទ្ទិសបន្ថែមទៅក្រែងបានជាទីពឹងទៅលោកខាងមុខបានសុខបានចម្រើនហើយចុះបើប៉ះអ្នកខ្លះមិននឹកឃើញអញ្ចឹងមិនទៅជាយ៉ាងណាហើយញោមបើផ្លាត់កំណើតកើតក្នុងអបាយភូមិមិនងាយនឹងរើខ្លួនចេញរួចនោះបានទេប្រគុណជាម្ចាស់ដែលមានប្រភពស្រស់ថ្លាបញ្ញានឹងក៏ឆ្លាតហើយគេឈ្មោះល្បីញោមញាតពុទ្ធបរិស័ទស្គាល់ហើយព្រះគ្រូដែលនៅខាងលើនោះក៏ឃើញក្រាន់តែឃើញភ្លាមស្គាល់ភ្លាមអីប្រគុណម្ចាស់សានភិរេតែនេះណោះធម្មកថាល្បីល្បាញឃើញតាមទូរទស្សន៍តាមឌីអីចាស់មើលចង់ជុលរាល់ពេលបានជួបប្រភពផ្ទាល់ក្មេងនៅព្រះគ្រូខាងនោះជាពរក្ហមលោកមានថេរដីកាអញ្ចឹងតែក្មេងសោះធ្លាប់តែឃើញតាមទូរទស្សន៍អីចាស់ចាស់មើលចង់យល់ព្រោះដល់ពេលបានជួបក្មេងឥឡូវក្នុងវេលាគ្រានេះប្រគុណជាម្ចាស់សានភិរេតក៏លោកបានអនុគ្រោះចូលរួមថ្លែងសម្ដែងប្រធមទេសនាក្នុងកម្មវិធីបុណ្យនៃញោមម្ចាស់ផ្ដើមទានប្រធានម្ចាស់ផ្ដើមបុណ្យប្រគុណជាម្ចាស់ដ៏ចម្រើនក្នុងវេលាគ្រានេះខ្ញុំបកករណាឲ្យប្រគុណជាម្ចាស់ដើរតួនាទីជាព្រះអនុថែសម្រាប់ឆ្លើយរាល់ធម្មបញ្ហាជាប់ទាក់ទងក្នុងកម្មវិធីបុណ្យនេះហើយម្ចាស់ទៀនសម័យបុណ្យគាត់មានទុកដល់ធ្ងន់ធ្ងរព្រមទាំងកូនចៅប្រុសស្រីហើយប្រគុណជាម្ចាស់ក្នុងវេលាគ្រានេះចង់ឲ្យអរិទ្ធនីលើកនៅចំណុចធរណានេះមួយមកផ្លែងសម្ដែងដើម្បីកាត់បន្ថយនៅទុកកង្វល់របស់ញោមម្ចាស់ទៀនប្រធានបុណ្យរួមទាំងខ្ញុំកណាផងព្រមទាំងបទពផ្សេងផ្សេងទៀតតាមបតីអនុគ្រោះសូមអរតនីនមោតស្សុភិគ្គវៈតោអរហតោសម្មាសម្ពុទ្ធះតនមោតស្សុភិគ្គវៈតោអរហតោសម្មាសម្ពុទ្ធះតនមោតស្សៈភិក្ខុវៈតោអរហតោសម្មាសម្ពុទ្ធះតសូមលើកហត្ថាប្រណម្យបង្គំគោរពរំលឹកនឹកដល់គុណព្រះពុទ្ធគុណព្រះធម៌គុណព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដើម្បីកើតកានចម្រើនជាពរជ័យថ្វាយប្រគេនព្រះមេគុណខេត្តកំពតព្រះអនុគុណក្រុងកំពតព្រះគុណម្ចាស់មន្ត្រីសង្ឃគ្រប់អង្គប្រគុណជាអង្គម្ចាស់ដែលគង់នៅក្នុងបញ្ញាសាលដ៏ត្រកាលក្នុងវេលាគ្រានេះទាំងអស់អង្គសូមទេវតាជួយថែរក្សាការពារប្រគុណម្ចាស់ឲ្យបួសនឹងនៅបានរហូតកុំឲ្យអង្គណាស្ឹកបានឯសោះនៅរហូតចាស់ព្រឹកចាស់ព្រេងឆាន់ចេកលបូតឆាន់ពូតលបេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវនៅរសាសាសនាកំឲ្យអំណាសឹកបាននៅសោះដូចទីក្តីប្រាថ្នានឹងកើតកានចម្រើនជាពរជ័យដល់យាយដល់ឲ្យយាយតាទាំងអស់បានអាយុវែងសុខភាពល្អកំឲ្យមានជំងឺឈឺលហិតឈឺលហៃ
ឈឺដៃចុកជើងឈឺក្បាលឈឺក្បូងឈឺតសៃតសូងលងតកៀកបោះបំកំពោកអលោកកែវអលោកព្រះក្នុងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលឹះឈាមលឹះខ្លាញ់លឹះស្ករបោះវាជាចេញឲ្យឆ្ងាយពីរូបរាងកាយឲ្យអាយុសុទ្ធតវែងវែងកំឲ្យវងវែងវងវាន់ដូចសេចក្តីប្រាថ្នាមនុស្សយើងគឺថាបើក្តៅទៅរងងូតទឹកហើយបើឃ្លានទៅរកបាយបើចង់សប្បាយទៅលេងបើចង់រកបន់ទៅបន់ម្លោះហើយបើមេឃភ្លៀងវេទទឹកគេត្រូវប្រក់ដបូលបើវាក្តៅរមលុកតិចតែមានទុកហើយត្រូវទៅរកវិធីបំបត្តិទុកប៉ុន្តែវិធីបំបត្តិទុកនឹងទៅរកខុសគឺវាមិនត្រូវតម្រងវាអាចទុកលើសដើមឧបមាថាអ្នកខ្លះកើតទុកខ្លាំងពេកពិបាកចិត្តពេកអញទិញពីកេះកលាស់យើងមកដាក់ឲ្យវាបាត់ຕົកបានតែដាក់ទៅស្រឿងស្រឿងជិះម៉ូតូម៉ាំងប្រាវជិះឡានម៉ាំងប្រាវដើរទៅមិនស្រួលវាជិះកោតទៅបុកឡានគេកប៉ិតឡានគេគេឲ្យសងទៅទៀតបើដូច្នេះចង់បំបត្តិຕົកដាក់វិធីខុសវារឹតទៅຕົកឡើងមកជាប់ទៅទៀតបើអញ្ចឹងហើយតរតែរកវិធីដោះស្រាយអ្នកខ្លះជំរឹះទៅលូតទឹកស្ពានអ្នកខ្លះជំរឹះលេបថ្នាំសម្លាប់ខ្លួនអ្នកខ្លះជំរឹះទៅចងកធ្វើអត្តឃាតដោយយល់ថាធ្វើអញ្ចឹងទៅវាផុតទុកប៉ុន្តែអានឹងវាផុតមួយផ្លែបនឹងហើយទៅចាប់កំណើតកើតរោមទុកបន្តទៀតអដែលណាដូច្នេះពិធីទាំងនេះក៏វាមិនតន់ជាជំរឹះដល់ល្អឡើយហើយទៅរកអីយ៉ាងណាទៀតអ្នកខ្លះសម្រាប់ចិត្តជ្រើសរើសយកវិធីធ្វើវិកលចរៈយើងមិនចង់ធ្វើទេប៉ុន្តែតែយើងគិតតបប្រមល់មិនរកវិធីប្រសាទវាទៅជាវិកលចរៈឧបមាដូចនាងបដាចាកូនស្លាប់មួយកូនមួយទៀតក៏ស្លាប់ទៀតខ្លែងវិឆាបបាត់អាមួយលោកទឹកប្តីនោះក៏វាស្លាប់ឪពុកម្តាយក៏ស្លាប់អស់ទ្រព្យសម្បត្តិក៏អស់នៅតែលតោលទៅខ្លួនមួយគិតអីណេះបបាក់គិតអីនោះបបាក់គិតគប់ជ្រុងបបាក់ទាំងអស់គ្មានថ្ងៃណាស្វាងទីបំផុតនាងបដាចាគេហៅថាវិកលចរកាអានឹងហើយតែយើងយកសេចក្តីទុកមកដាក់ខ្លួនដោយយកភ្លើងមកដុតបន្ថែមដែរអញ្ចឹងតើរកវិធីប្រសាទណាមិនតែប៉ុណ្ណោះទេពិសានាងបដាចាចុងក្រោយបានជួបជាមួយនឹងនាងវិសាខាជួបជាមួយពុទ្ធបរិស័ទគេនាំមកជួបជាមួយព្រះស្ដាប់ធម៌ព្រះអង្គទៅបានជ្រះថ្លារកផ្លូវពិចារណារកដំណោះស្រាយនឹងឃើញបានស្វាងលែងគិតខុសលែងវិកលចរិតយើងហៅថាលែងឆ្កួតញើមើលទៅណារីឯអង្គលីមានឡែនោះវិញដោយសារតែលោភៈទោសៈមោហៈចិត្តចង់ឈ្នះចិត្តចង់ខ្លាំងចង់ប្រកែនឹងអំពើញុះញង់គេបោកប្រាស់ផងម្លោះហើយសុខចិត្តហ៊ានសម្លាប់គេដល់តែ999នាក់ទៅហើយដើម្បីចង់ឲ្យខ្លួននឹងខ្លាំងប៉ាកែប៉ុន្តែដល់ទីបំផុតខ្វះមួយឲ្យគ្រប់1000មិនដឹងទៅរយណាហ៊ានដល់កាប់ម៉ែខ្លួនឯងទៀត
ដោយសារមោហៈវាបាំងប្រពុតទៅខត់លែងកាប់ប្រមាដាលែងកាប់ម្ដាយមករកកាប់ប្រពុតយកម្រាមដៃទៀតទីបំផុតបានព្រះអង្គទ្រង់ទូលមានឲ្យជ្រះថ្លាស្លាក់ទៅវិញបានដោយសារពិចារណាឃើញអស់ហើយធัวចង់ខ្លាំងប្រកែប្រប៉ុណ្ណាកិច្ចមិនផុតពីសេចក្តីស្លាប់ប្រពុតលោកឈប់សាងកម្មពីវិរិយនៅក្នុងវាលវត្តសង្សារនេះហើយបើយើងនៅតែចង់ខ្លាំងប្រកែយើងនៅតែសាងកម្មវាកិច្ចមិនផុតទេវានៅតែជួបទុកពីព្រោះមនុស្សដែលវាជួបទុកនឹងវាមានសង្ខារអ្នកតតែងមកគឺអបញ្ញភិសង្ខារគឺបាបបញ្ញភិសង្ខារគឺបុណ្យបុណ្យហើយនឹងបាបវាតតែងមកម្ដងសុខម្ដងទុកអានេះជាពីសង្ខាររឹតអំណាចចេះជប់ចេះហោះចេះប្រោះមុនអាគមអមអាមរិទ្ធីផ្សេងផ្សេងបង្កើតឡើងដោយវិជាសាស្ត្រដោយអីទាំងអស់ក៏ដោយទីបំផុតរបស់ទាំងនឹងវាអត់ថាត់ថេរចេយកាលដោយប្រពុតត្រង់សំដែងថាយ៉ាងកញ្ញជាសមុទយៈធម្មងសព្វពេញតាំងរូបធម្មងរបស់ស្អីឯណានេះមួយក៏ដោយតែកើតឡើងត្រូវទៅវិនិច្ឆ័យខ្ចាត់ខ្ចាយទៅវិញជាធម្មតារបស់នោះឯងហើយតែកើតឡើងត្រូវតែរលត់ទៅវិញជាធម្មតាអញ្ចឹងញោមញាតមើលអង្គលីមៀលជ្រះថ្លាកបតលំពេងដាវប្រខំនឹងចោលដាក់អាវុធចាប់យកកធនៅផ្លូវជ្រើសរើសមានតែនេះទេចង់ខ្លាំងប្រកែប្រមាណប្រមាណឆ្នាំទៀតស្លាប់ទៅទៀតវិញហ្នឹងបើអញ្ចឹងគេគិតឃើញផ្លូវធម៌អញ្ចឹងអាចិតសត្រូវហ៊ានសម្លាប់ដល់ប្របីដាខ្លួនឯងផងយកទៅដាក់គុកងឹតរហូតដល់ស្លាប់វិបដិសារីកើតឡើងក្តៅម្ទះម្ទែងទុកដេកមិនលក់បក់មិនលហើយបាយមិននឹកទឹកមិនស្រេកប៉ុន្តែទីបំផុតមានតែផ្លូវជួបជាមួយនឹងព្រះប្រអងឲ្យយើងធ្វើអំពើល្អទេលុបលាងអំពើអាក្រក់មិនមែនធ្វើអាក្រក់ថែមទេគឺមានតែធ្វើអំពើល្អឲ្យបានច្រើនជាងអាក្រក់ទៅទើបសេចក្តីល្អនឹងវាបាំងអាក្រក់នឹងបានណាចែអញ្ចឹងបើយើងមានទុកបែមករធัวហើយតែយើងមិនរធัวទេអានឹងគ្រោះថ្នាក់ខ្លួនប្រគុណម្ចាស់ព្រះអនន្តទេសនាល្បីល្បាញហោហែពីរោះជាងពិខុសំពីរោះពីរោះយើងទាំងអស់គ្នានឹងបានមកចនិតព្រះអនន្តផងក៏ប៉ុន្តែដល់តែព្រះអង្គព្រះនិព្វានទៅព្រះអនន្តដើរយំដូចតែគ្នាណាអបសំក្តីអបជាពរព្រះអង្គយំតោងកដោតទ្វាយំដើរតាមភូមិយំអ្នកស្រុកអ្នកភូមិថាណន់ធ្លាប់តែឃើញព្រះអនន្តឃើញប្រពុតឲ្យចយណាប្រពុតមិនឃើញឃើញតែព្រះអនន្តអញ្ចឹងអនន្តដាក់គូតចុះដល់ដីតម្លាក់ខ្លួនមកយំញោមមើលប្រពុតព្រះនិព្វានចោលយើងហើយញោមនោះក៏យំអនន្តក៏យំយំមកទាំងអស់គ្នាយំរៀងហត់ងើបពីហ្នឹងទៅភូមិមួយទៀតគេសួរឲ្យណងទៀតយំឯណងទៀតចេញពីនងទៅភូមិមួយទៀតគេស្គាល់ថាអនន្តធ្លាប់តែឃើញមកជាមួយព្រះហើយចុយណាព្រះមិនក៏មិនឃើញអនន្តយំទៀតណាលឹកជង្គង់ចុះដល់ដីដាក់សំក្តីត្រេកយំថាព្រះអង្គព្រះនិព្វានចោលយើងហើយញោមក៏យំអនន្តក៏យំយំគ្រប់កន្លែងយប់ឡើងឈរមើលកន្លែងព្រះអង្គធ្លាប់គង់សម័យសម័យតែឃើញព្រះអង្គនៅរស់ជាងូរត់ទៅរកព្រះអង្គស្រាប់តែបាត់យំទៀតមកឈរតោងកដោតទ្វាយំទៀតតើទេវតាបង្ហាញខ្លួនមកប្រាប់ព្រះអនន្តទេសនាប្រដាប់នៃបដៅប្រាប់គេឲ្យកាត់ចិត្តចារណាធម៌ជួបប្រាប់ជារឿងធម្មតាឥឡូវដល់ព្រះអនន្តមិនក៏យំមិនយំម្ល៉េះបានព្រះអនន្តភ្ញាក់រលឹកយកផ្លូវមកពិចារណាធម៌វិញបានស្បើយរឿងយំរឿងសេចក្តីទុកតកាលណាយើងបដៅតាមទុក្ខ
ខ្លាំងពេកទៅគិតអីក៏លែងចេញដែរញោមគិតអីវាមិនចេញការយំយែកស្រែកទួញនហិរណងវាសោកោវាយាវញ្ញាបរិទេវនីយំសោកខ្សឹកខ្សួលដតីគ្មានបានស្អីមួយម៉ាត់ទៅដល់អ្នកស្លាប់ទេព្រោះគ្មានយំនឹងបានបាយបានសន្លោទៅដល់អ្នកស្លាប់ទេមានតែឲ្យអ្នកស្លាប់ហូបទឹកភ្នែកយ៉ាងម៉េចបើដូច្នោះចង់ឲ្យបានដល់អ្នកស្លាប់មានតែធ្វើម៉េចមានតែផ្លូវធ្វើបុណ្យដោយសារមនុស្សរីករាយវិញប្រគុណណាស់យើងជីកកង់កងខូចពវៀនដោពវៀនខូចកម្មដោកម្មខូចដំដោដំខូចកែបដោកែបមើលទៅវាចាស់ទ្រុឌទ្រោមពេកដោមកើតកវាត់ចោលទិញកងថ្មីប្រើអទេសខូចនឹមដោនឹមខូចព្រែកដោព្រែកខូចកងដោកងដល់អទេសនឹងវាចាស់ទាំងអស់ទ្រុឌទ្រោមកវាត់ចោលទិញអទេសថ្មីមួយទៀតធ្វើផ្ទះចាស់ខោចទ្វាជួសជុលទ្វាខោចប្រអួតជួសជុលប្រអួតខោចតបូលជួសជុលតបូលវាត្រុតត្រមមែនតែនហើយតែនៅបាក់គ្រោះថ្នាក់វាយចោលធ្វើថ្មីរូបរាងកាយវាដូចតែគ្នាទេមនុស្សនោះអ្នកស្លាប់នោះគ្មានទៅណាទេមកពីរូបនឹងវាចាស់ពេកវាក្រំគ្រាពេកជំងឺពេកមានរោគពេកវាស៊ីខ្ទេចខ្ទីទៅបើនៅទ្រាំទៀតទៅវាពិបាកក្បត់រូបនឹងចោលគេដូរយករូបថ្មីមួយទៀតឯថាតគុណម្ចាស់កើតមកជាតិនេះមិនតាន់ដឹងថាអ្នកជាតិមុនក៏យំស្ដាយដូចគុណប៉ុណ្ណាគ្មានដែលនឹកទៅគេវិញសោះអាយើងជាតិមុនខ្លាចជាជីតាគេហើយស្លាប់មកមកកើតទៅប៉ុណ្ណានេះមិនដែលនឹកឃើញចៅយំមិនតិចទេនោះចាញ់ទៅជាតិមុនមកកើតជាតិថ្មីគិតតែរឿងថ្មីមិនបានគិតអ្នកឯនោះស្ដាយយ៉ាងណាមិញអ្នកដែលស្លាប់ទៅក៏ដូចគ្នាអញ្ចឹងដែរគេគ្មានទៅណាគេទេគេគ្រាន់តែថារូបនឹងវាចាស់គេកវាត់ចោលគេទៅយករូបមួយថ្មីទៀតតែប៉ុណ្ណឹងអាពាក្យថាគ្មានទៅណាទៀតនឹងមកពីយើងប្រថុយជន់វាមិនទាន់សមុឆេតដោយព្រះអរហន្តព្រះអរហន្តរកលោកអស់កិលេសលោកអស់តណ្ហាអស់ចំណងនៃការកើតជាតិនឹងជាតិចុងក្រោយទៅលោកសកុតទៅជីវិតលោកលើពិភពលោកនេះលែងមានហើយលែងមានជាតិថ្មីហើយអ្នកបណ្ណពវុតិអត់មានកើតមកទៀតទេប៉ុន្តែយើងនេះជាប្រថុយជន់ស្លាប់ទៅនៅកើតទៀតអភិសង្ខារគឺកម្មតតែងណែមានបនច្រើនបញ្ញាភិសង្ខារុញមកឲ្យកើតជាអាយដមជាលោកជំទាវជាអកញ្ញាណែមានបាបច្រើនអបញ្ញាភិសង្ខាគឺបាបរុញមកឲ្យកើតជាខ្ញុំតង្រើគេជាគូកបីតម្រៃសេះជាឆ្កែឆ្មាជាអ្នកពិការពលាជាអ្នកទោសណែញោមមើលទៅណាយើងនៅមានសង្ខានៅតែត្រូវកើតទៀតប្រគន់ហើយណាមានបនខ្លាំងទៅកើតទេវតាណាបាបខ្លាំងទៅកើតនរកប្រែតទៅដេរិចានទៅណាមានបាបបនល្មមល្មមមកកើតជាមនុស្សអញ្ចឹងទៀតវាគ្មានទៅណាទេវាគ្រាន់តែដូររូបចាស់ខ្លះយករូបថ្មីនេះបើយើងអាណិតធ្វើបន់ទៅទិញទៅឲ្យគ្នាទៅឲ្យគ្នាបានដើមទុននឹងទៅកើតកន្លែងសំគួរសំជ្រាបសាធុជ្រាបអនុថែក្រៅពីបន់អត់មានអ្វីលៀងជំរះទុកកង្វល់នេះបានស្ដាប់បានហើយអនុថែឥឡូវម្ចាស់ទៀនសម័យបន់គាត់បានធ្វើតាមលំដាប់លំដោយនៃកម្មវិធីបននឹងតាមជំនឿនៃការកាន់តាមប្រពុទ្ធសាសនានិងទំនៀមទម្លាប់ប្រទេសកម្ពុជាយើងហើយការកាន់បែបនេះការធ្វើបែបនេះអនុថែដើម្បីឲ្យត្រឹមត្រូវតាមតំណកាលនីមួយនីមួយនោះតើធ្វើយ៉ាងម៉េចហើយបន7ថ្ងៃហ្នឹងហេតុអីបានជាមានឡើងយើងនៅប្រទេសកម្ពុជានឹងធ្វើស្ទើរតែគ្រប់គ្នាឲ្យតែអ្នកណានិច្ចធម្មទៅហើយបន្ទាប់ពីបន់ជាបណ្ណកិច្ចគឺ7ថ្ងៃហ្នឹងហើយហើយហេតុអីបានជាមានបន់នេះឡើងបើអាចលើសពី7ឬក៏ក្រោមបានឬក៏យ៉ាងម៉េចអនុថែសោមរតនី
នៅក្នុងប្រទេសកម្ពុជាធ្លាប់មានជំនឿ3កន្លងមកហើយជំនឿដើមនៃជនជាតិនេះមុននឹងសាសនាពុទ្ធនិងសាសនាព្រាហ្មណ៍ផ្សាយចូលមកនោះគេជឿថាមនុស្សសត្វដែលស្លាប់ទៅមិនទាន់ដឹងខ្លួនទេតែមក7ថ្ងៃបានដឹងខ្លួនថ្ងៃទី7បានដឹងខ្លួនម្ល៉េះហើយមកហៅគេហៅឯងគេមិននិយាយជាមួយគេមើលមិនឃើញគេស្ដាប់មិនឮឃើញរបស់ខ្លួនឯងចាប់កាន់មិនបានអញ្ចឹងទៅក៏យំសោកសណោះថាខ្លួនអញស្លាប់ហើយបានមានកំណាប់ថាខ្មោចយំស្ដាយក្រោយដឹងហើយថាការនៅរស់កិត្តិសប្បាយទ្រព្យធនមានបានរមកមិនហ៊ានចាយទុកទុកខ្លួនមួយថែមិនគង់ឥឡូវស្លាប់ទ្រព្យនៅលើគេទាំងអស់ដាយក្រោយអីចេះមានពាក្យមួយថាខ្មោចតលថ្ងៃដឹងខ្លួនអ្នកតកៅកពតយើងច្រើនថាឲ្យកូនកូនដែលវាមិនដើរវាមិនដែលចូលផ្ទះមិនដែលជួយធ្វើការម៉ែឪណាស្រាប់តែថ្ងៃនេះមកជួយធ្វើការម៉ែឪចេះលាងចានលាងឆ្នាំងធ្វើឲ្យប្រត្រកទៅចាស់ខ្លះបកថាយីអានេះទៅមិនភ្ញាក់ខ្លួនមើលតែខ្មោច7ថ្ងៃមកពីមានជំនឿថាអ្នកស្លាប់ទៅ7ថ្ងៃដឹងខ្លួនបុរាណគេរៀបចំសំណែនសែនព្រេងមួយទៅគេហៅថាអ្នកស្លាប់ដឹងខ្លួនអានឹងពីដើមនោះទេសតវត្សទី1មកយើងកាន់ព្រហ្មញ្ញសាសនាមានជំនឿជឿទៅលើព្រះវិស្ណុព្រះនរាយណ៍ព្រះឥសូរព្រះសិវៈព្រះព្រហ្មអនុវត្តតាមគម្ពីរសាមវេទយជិតរវេទអថរវវេទគម្ពីរឧបនិស័តមានពិធីសេវលង្កសិវៈរាត្រីតបៈយោគៈក្នុងនោះមានច្រើនតណ្ណិទានពីទស្សនៈព្រាហ្មណ៍ញោមស្ដាប់បន្តិចគេថាមនុស្សម្នាក់យើងនឹងមានព្រលឹង9ដណ្ដប់ហ៎ហើយព្រលឹង9ដណ្ដប់ហ្នឹងប៉ិនខាងកពុះប៉ិនខាងជ្រុះឲ្យតែចៅជិះម៉ូតូដឹកយាយទៅបងឯណាមានកង់តតតែ100ជាងព្រលឹងយាយខ្លះចេញស៊ីផលិតបាត់ហ៎បើដូច្នេះព្រលឹងហ្នឹងប៉ិនណាស់ដើរយកម្នាក់ឯងនេះនឹងតែកដោបោប្រឹកនឹងស្រួលរត់ប្រាច់បាក់សក់ជ្រោងប្រាប់គេថាព្រលឹងចង់សក់ហើយមិញភ័យឡើងនោះព្រលឹងមានន័យថាព្រលឹងខ្លះរបូតដំដំដែរជ្រុះខ្លះដែរហើយបើពាក្យថាព្រលឹងចង់សក់ហ្នឹងមានន័យថាព្រលឹងវាចេញដល់ចង់សក់ឲ្យនៅតាមន្ទីទៀតផុតបង្ហើយហ្មងនោះព្រលឹងចិត្តរបូតមនុស្សយើងច្រើនឲ្យតម្លៃក្នុងពុទ្ធសាសនាដែលគេហៅថាវិញ្ញាណហ្នឹងយើងច្រើនថាព្រលឹងហាក់ដូចជាតួព្រលឹងហ្នឹងជារបស់មួយនៅក្នុងខ្លួនអញ្ចឹងចំពោះលទ្ធិព្រាហ្មណ៍គេថាមានព្រលឹង19ព្រលឹងណាមនុស្សណាចិត្តស្លាប់ព្រលឹងតូចតូចនឹងចេញហើយខ្លះចេញតាំងពី6ខែឯកសារខ្លះថា3ខែចេញហើយនៅសល់ព្រលឹងធំព្រលឹងធំចេញថ្ងៃស្លាប់គេថាអត់តន់អស់ទៀតណានៅព្រលឹងរីរងទៅអត់តន់អស់ទេថ្ងៃទី7បានព្រលឹងរីរងនឹងវាតាំងម្ល៉េះហើយព្រលឹងរីរងវាធ្វើដំណើរទៅថ្ងៃទី7លទ្ធិព្រាហ្មណ៍គេហៅសែនជូនដំណើរព្រលឹងដោយយើងពីដើមអ្នកបួសក៏ហៅព្រលឹងនាគអ្នកកាក៏ហៅព្រលឹងស្រីហៅព្រលឹងអីអ្នកឈឺនោះព្រលឹងអីអាចារ្យមានវិធីនាំព្រលឹងជាប់ហៅព្រលឹងតែมันជាប់អញ្ចឹងទេមនុស្សហ្នឹងឈឺជ្រុះសក់អីអញ្ចឹងទៅហើយមិនក៏ព្រលឹងនឹងមានច្រើនម្ល៉េះគេថាម្នាក់មាន19ព្រលឹងហ្នឹងចុះព្រលឹងនៅកន្លែងណាខ្លះដល់19ដីទឹកភ្លើងខ្យល់4អានឹងព្រលឹងធំមាន4ហ្នឹងដីទឹកភ្លើងខ្យល់ស្ទាបមើលខ្លួនទៅបើថានៅក្តៅក្តៅព្រលឹងភ្លើងនៅមិនតន់ស្លាប់ទេតែស្លាប់អនុត្តព្រលឹងភ្លើងស្លាប់តែលែងក្តៅហើយ
ដកដង្ហើមនៅលហើយលហើយព្រលឹងខ្យល់នៅក៏មិនទាន់ស្លាប់ដែរនៅព្រលឹងខ្យល់នៅរស់តែដាច់ខ្យល់ស្លាប់ដាច់ទឹកដាច់បាយក៏ស្លាប់អញ្ចឹងព្រលឹង4ដីទឹកភ្លើងខ្យល់ធាត4ហ្នឹងគេហៅព្រលឹង4ខណ្ឌទាំង5រូបវេទនាសញ្ញាសង្ខារនិងវិញ្ញាណ5នេះគេហៅព្រលឹង5ទៀតបូកបញ្ចូលគ្នាជា9ព្រលឹងនៅឯណា10ទៀតគេថានៅតាមទ្វារទ្វារតិចទ្វារផ្នែកច្មោះមុខមាត់ស្បែករូបរាងកាយមកខ្លួនយើងនឹងមានទ្វារ10គេថាមានព្រលឹង10ទីរស់នៅតាមទ្វារនោះហ៎អញ្ចឹងព្រលឹងនោះ10ព្រលឹងមាញ់9 10និង9បូកទៅវាទៅជា9ទាំង10ព្រលឹងដូចគេថាហ្នឹងក្នុងមួយថ្ងៃមានអ្នករសាព្រលឹងនឹង4នាក់ទៀតពេជ្រត្រាំពេជ្រត្រាចពេជ្រខុនពេជ្រធានដាក់វេនគ្នាម្នាក់ពីព្រឹកថ្ងៃត្រង់ម្នាក់ពីថ្ងៃត្រង់ទល់ល្ងាចម្នាក់ពីល្ងាចទល់កដាលអាត្រៀតម្នាក់ពីកដាលអាត្រៀតទល់ភ្លឺយើងឯនេះអត់ដឹងអាលីងក្នុងខ្លួនយើងម្នាក់គេថាមានអ្នករសាព្រលឹង4នាក់ទៀតអ្នករសានឹងចាំឲ្យសញ្ញាមកយើងឲ្យតំណឹងតាមរយៈញាក់មុខញាក់មាត់ញាក់ភ្នែកញាក់ត្រចៀកញាក់ច្មោះញាក់ដៃញាក់ជើងយល់សពនិងប្រភ្នូលសំបីតរូបរាងលក្ខណៈដាក់មកខុសគ្នាតាំងពីកាយដៃឡើងគេថាប្រវត្តិរូបមនុស្សម្នាក់ម្នាក់គេសរសេរនឹងបាតដៃអញ្ចឹងបានលើពិភពលោកនេះក្រៅពីគេស្កេនប៉ាសពតគេស្កេនម្រាមដៃព្រោះម្រាមដៃមនុស្សមកពិភពលោកអត់ដូចគ្នាទេបើអញ្ចឹងគេថាប្រវត្តិមនុស្សម្នាក់ម្នាក់វាចរិតនៅលើដៃនឹងអាយុប៉ុណ្ណេះត្រូវឡើងអាយដមអាយុប៉ុណ្ណេះឡើងអុកញ៉ាអាយុប៉ុណ្ណេះមានប្តីអាយុប៉ុណ្ណេះមានប្រពន្ធអាយុប៉ុណ្ណេះបែកគ្នាវិញអាយុប៉ុណ្ណេះមានកូនអាយុប៉ុណ្ណេះស្លាប់អីនៅនោះហើយយើងដឹងស្អីទៅគឺទៅកវេងកវាមកវេងកវាមប៉ុន្តែវាអត់ដូចគ្នាសោះបើថាពូជមនុស្សដូចគ្នាវាដៃនឹងឲ្យវាកាយដូចគ្នាផ្សេងមកវាអត់ទេអ្នកព្រានគេថាអានឹងប្រវត្តិសាស្ត្ររបស់ម្នាក់ម្នាក់ចានឹងដៃហ្នឹងអ្នករសាព្រលឹងទាំង4អ្នកហ្នឹងចាំឲ្យតំណឹងមកយើងអ្នកភ្នែកអ្នកត្រចៀកអ្នកច្រមុះអ្នកមុខអ្នកមាត់អ្នកដៃអ្នកជើងអ្នកក្បាលអ្នកខ្លះយល់សពឃើញចេះឃើញចោះចំណាំទៅថាឆុតណាស់អ្នកខ្លះទៀតទៅរៀបចេញទៅណាមកណាមានប្រភ្នូលសัตว์ធ្លាក់កចាញ់ចេកធ្លាក់ស្កាត់មុខចេញទៅបាយកង់ម៉ូតូអីចឹងតែគាត់ថាឆុតណាស់អ្នកខ្លះញាក់ភ្នែកឆ្វេងចំណាំតែមានរឿងញាក់ភ្នែកស្ដាំមានលៀបមកបនគេញាក់ភ្នែកឆ្វេងព្រឺតអញមិននៅទេមកតែមានរឿងហាញ់ទៅផ្ទះទាំងខ្លាចមានរឿងណាស់ទៅដល់ផ្ទះឈ្មោះជំនួយតាយំទឹកភ្នែកប្រព្រឹត្តអ្ហ៎គេកត់តែអញថាកិច្ចទីនេះឥឡូវមកជួបរឿងតដាលមកបនគេថ្ងៃក្រោយញាក់ភ្នែកឆ្វេងព្រឺទៀតអញឯមុនបញ្ញាទៅផ្ទះគឺមានរឿងជាមួយតាឥឡូវអញមិនតន់ទៅទេអញចាំឲ្យចប់រឿងថឹងចាំទៅយប់បន្តិចទៅចុះចាំយប់ឲ្យស្ងាត់បន្តិចចេញទៅវាស្បែកជើងបាត់បង្ហើយជិះម៉ូតូតាមផ្លូវទៅបែកកង់ជាងវិដេញអស់ទៀតទៅដល់ផ្ទះយប់ជើងរឿងទៀតថាកិច្ចរៀងជួបរៀងគាត់លះដល់គាត់ឈ្មោះថាចាំអាភ្នែកហ្នឹងវាដឹងមុនឯងវាដឹងពីណាមកគេថាហ្នឹងឯងរសាព្រលឹងវាឲ្យសញ្ញាប្រាប់អញ្ចឹងបានភ្នែកវាដឹងមុនយើងវាញាក់ប្រាប់យើងមុនណាហើយអ្នកខ្លះថាខ្ញុំភ្នែកស្ដាំមានលៀបហើយអ្នកខ្លះថាខ្ញុំប្របោមាត់លើស្ដាំបើថាញាក់ព្រឹតបើនិយាយវាធ្វើនំមិនចៅធ្វើនំហើយបើមិនចៅយកនំមកជូនទេចៅពេញនំស្រាប់ហ่าឯងទៅផ្ទះឲ្យតែញាក់អាប្របោមាត់ស្ដាំខាងលើឆ្ងាញ់ហ្នឹងណាតែនៅបើប្របោមាត់ឆ្វេងខាងក្រុមដឹងថាមានរឿងប្រកែកគ្នាជាមួយនារីហើយអ្នកខ្លះថាខ្ញុំបើញាក់ជើងមានគេប្រមូលដើរលេងអ្នកខ្លះថាខ្ញុំបើញាក់ក្បាលមានភ្ញៀវមកអ្នកខ្លះថាខ្ញុំបើមិនទៅមិនពេកហើយចូលផ្ទះខ្ញុំដឹងថាមានភ្ញៀវ
អ្នកខ្លះថាខ្ញុំចំណាំតែឆ្កែអូគូតពីខាងក្រៅចូលមកមានភ្ញៀវដែរអាទាំងអស់នេះហើយវាជាសញ្ញាមួយគឺថាអ្នករសាព្រលឹងវាប្រាប់រួចដល់តពេលមុននឹងស្លាប់ទៅ6ខែឬ3ខែអ្នកស្លាប់នឹងចេះតែបាត់ចេះតែភ្លេចចេះតែភ្លៀងខ្លះហើយព្រលឹងខ្លះវាទៅហើយព្រលឹងទៅទៅដល់ថ្ងៃស្លាប់ព្រលឹងធំគឺធាត4នេះចេញនៅសល់ព្រលឹងរីរងមិនតាន់អស់ដូចដីទឹកភ្លើងខ្យល់អីនៅកន្លែងហ្នឹងមិនតាន់អស់ម្ល៉េះហើយគេថាថ្ងៃទី7អាព្រលឹងទៅទៅនឹងវាទៅជុំជាមួយព្រលឹងចាស់នោះបានគេនាំគ្នារៀបចំពិធីសែនជើងដំណើរព្រលឹងអានឹងទស្សនៈព្រាហ្មណ៍វិញឆ្ងាយទៅទៀតប៉ុន្តែមិនបាច់លើកមកច្រើនទេគាត់មិនលើកអាចចំណុចតាក់ទង7ថ្ងៃគេថាព្រលឹងទៅហើយអានឹងគេសែនជើងដំណើរព្រលឹងថ្ងៃទី7ដែរប៉ុន្តែពុទ្ធសាសនាយើងវិញអត់អញ្ចឹងទេមនុស្សស្លាប់ទៅត្រូវកើតទៀតញោមបើយើងមិនបានជាសមុជឆេតដូចព្រះអរហន្តទេពីព្រោះការស្លាប់មាន3សមុជឆេតពមរណៈស្លាប់ហើយលែងកើតទៀតដូចព្រះអរហន្តអត់មានកើតមកទៀតទេខណៈខណៈមរណៈស្លាប់មកខណៈមកខណៈស្លាប់ដៃស្លាប់ជើងស្លាប់ស្បែកចាស់ស្លាប់ចិត្តគំនិតអីចឹងទៅរីឯសម្មតិមរណៈស្លាប់ដោយសន្និមត់គឺយើងទាំងអស់គ្នានឹងគ្រាន់តែសន្និមត់ថាស្លាប់ចឹងទៅវារូបវិជ្ជាស្លាប់ដោយសន្និមត់ព្រោះនៅកើតទៀតមិនតាន់ជាសមុជឆេតអ្នកមានបាបខ្លាំងទៅក្នុងនរកប្រែតទៅអ្នកមានបាបល្មមល្មមមកសត្វទេរឆានអសូរកាយទៅអ្នកមានបុណ្យមកកើតជាមនុស្សមកកើតជាទេវតាទៅអ្នកណាមានបាបខ្លាំងមែនតែនទៅគេធ្លាក់ទៅនរកប្រែតឲ្យជាប់ធ្វើបាបក៏ធ្វើបុណ្យក៏ធ្វើស្មើគ្នាអានឹងឲ្យកើតឯណាអានឹងស្លាប់ទៅចូលទៅកាន់សំណាក់យមរាជតាមទេវទូតទៅសោតយមរាជសួរសំណួរអីឆ្លើយរួចអាចឲ្យចេញត្រឡប់មកវិញបានហើយបើសិនជាសួរសំណួរទៅមិនពិចារណាធរថែមទេឆ្លើយមិនរួចនៅក្នុងពីព្រោះសួរទៅកាលណាយើងឆ្លើយធររួចយើងជ្រះខ្លាននឹកឃើញបំយើងហ្នឹងវាត្រេកអររឿងបំហ្នឹងបានមកជ្រោយទៀតបំវាឈ្នះអាចចេញមកវិញបានហើយបើសិនជាសួរទៅឆ្លើយមិនរួចគេឃុំទុកនៅក្នុងអត់តន់ឲ្យមកចាប់ជាតិកំណើតតរដល់ថ្ងៃទី100បានគេឲ្យមកមកតាទៀតបើមានបងប្អូនណាធ្វើបន់ឲ្យគេឲ្យទៅទទួលបន់គេនឹងបន្ថែមទៅកើតជាមនុស្សជាទេវតាចុះបើគ្មានទេឲ្យយើងមកបាលយើងមកឃុំទុកតល្អបន់បដោយទៅបានជាវាមានប្រវត្តិអ្នកសិក្សាឃើញបកកើតបន់មួយហៅថាបន់100ថ្ងៃពីព្រោះបើមនុស្សនឹងស្លាប់ទៅមិនទាន់បានទៅចាប់ជាតិកំណើតឯណាថ្ងៃទី100គេឲ្យមកឲ្យមកទទួលអាហ្នឹង100ថ្ងៃមួយទៅហើយចុះ7ថ្ងៃវិញនេះមិនដែរពុទ្ធសាសនាអត់ដែលមានព្រះអង្គបញ្ញត្តិថាអ្នកឯងត្រូវធ្វើ7ថ្ងៃ8ថ្ងៃអត់មានទេប៉ុន្តែមានបញ្ញត្តិក្នុងវិន័យនិយាយពីតេសៈលោកសកុតទៅមកសម្លាញ់ជាពលណាអត់ចង់ឲ្យទៅណានាអត់ចង់ឲ្យប្រើអត់ចង់ហ៊ានប្រើខ្លាចជាចាស់ស្រាប់តែសង្កត់ទៅជាប់អារម្មណ៍ជាមួយជាពោទៅកើតជាចៃខ្មោតនៅនឹងជាពោពិខុសង្ឃើញលោកសង្កត់ហើយក៏យកមកចៃគ្នាចៃវាភ័យស្រែកថាចោលតដើមជាពោវាឲ្យជួយផងអញ្ញាតលឺសម្លេងចៃមិននឹងប្រមាណមេហ្គាហឺតផងប្រពុតត្រង់ញៀនដឹងខកពិខុសង្កុំអាលឲ្យចៃគ្នាអីឲ្យទុកឲ្យកឡង7ថ្ងៃសិនចាំចែកគ្នារបស់ពិខុសង្ឃចង់ឲ្យទៅណានាឲ្យការនៅរស់ហើយហើយទៅលោកសកុតទៅខ្លាយជារបស់វត្តអូតូម៉ាទិកហ្មងគេរូបភ័ណ្ឌទុកសម្រាប់វត្តលះហុភ័ណ្ឌសង្ឃត្រូវចែកគ្នាអត់មានសិទ្ធយើងទៅកដាមថាបោះលោកតាខ្ញុំកែលោកអ៊ំខ្ញុំអីអត់ទេលោកសកុតហើយតែជារបស់វត្តទាំងអស់
ហើយប៉ុន្តែមុននឹងចែកគ្នាកិរុភ័ណ្ឌទុកវត្តនៅហុកភ័ណ្ឌត្រូវចែកគ្នាប៉ុន្តែមុននឹងចែកគ្នាត្រូវទុកឲ្យហួសកន្តិលហើយសិនច្បាប់ប្រពុតមានអនុញ្ញាតប៉ុណ្ណឹងខ្ញុំគេយកចំណុចនឹងមកសិក្សាហេតុអីបានព្រះអង្គឲ្យរំលង7ថ្ងៃសិនហ្នឹងសិក្សាពីប្រវត្តិកេសៈអារម្មណ៍ជាប់ជំពាក់ទៅកើតជាចៃខ្មោចនៅនឹងជាពរហ្នឹងគេនិយាយពីកំណើតជាសត្វសំភវេសីសៈនោះដែលមានអាយុខ្លីបំផុតដោយអារម្មណ៍ជាប់ជំពាក់ច្រើនដល់7ថ្ងៃដូចជានិយាយខ្លះស្លាប់ទៅជាប់អារម្មណ៍ជាមួយផ្ទះជាប់អារម្មណ៍ជាមួយសម្បែងទ្រព្យសម្បត្តិដីធ្លីស្រែចម្ការនៅនឹងស្លាប់ព្រោះមិនតាន់ទៅណាទេកើតជានេះជានោះបដោះអាសន្នដែលយើងច្រើនទៅនិយាយថាព្រលឹងគាត់ឃើញព្រលឹងគាត់មកប្រយោសពឃើញព្រលឹងគាត់អញ្ចឹងចុះមិនមែនព្រលឹងទេនោះហើយគឺកំណើតកើតបដោះអាសន្នកំណើតនឹងច្រើនទៅ7ថ្ងៃទៀតគេតកំណើតតដំណើរទៅទៀតហើយកើតបដោះអាសន្ន7ថ្ងៃអីចេះអញ្ចឹងវាមានកំណើតអញ្ចឹងយាយខ្លះស្លាប់ទៅស្ដាយបលែជាប់ជាមួយបលែទៅកើតជាតង្កូវនៅនឹងបលែក៏មានអ្នកខ្លះអាឡោះអាឡៃនឹងផ្ទះកើតជាកលាតជីងចក់នឹងផ្ទះក៏មានអ្នកខ្លះអាឡោះអាឡៃដីធ្លីស្រប់សម្បត្តិកូនចៅមិនទាន់ទៅចាប់ជាតិឯណាកើតជាអមនុស្សជានេះជានោះនៅ7ថ្ងៃនៅនឹងក៏មានក្នុងអភិធម្មលោកសំដែងទីសត្វដែលស្លាប់ទៅប្រំទៅចាប់ជាតិកំណើតនឹងអារម្មណ៍វិទាញមានអារម្មណ៍3មុននឹងស្លាប់កម្មមួយកម្មនិមិត្តមួយកតិនិមិត្តមួយកម្មអ្នកណាធ្លាប់ធ្វើបែបណារៀបស្លាប់ទៅវាចេញបែបនោះអ្នកធ្លាប់សាពះចេះតែលើកដៃសាពះអ្នកធ្លាប់វាយគេចេះតែចេញយូដូហាក់ទីដូអញ្ចឹងទៅយើងឃើញថាល្ងៃរបស់ដៃជើងនោះអារម្មណ៍ទី2ចូលមកដល់កម្មនិមិត្តឲ្យឃើញពីខ្លួនធ្លាប់ធ្វើពីមុនមកទាំងអស់យើងអ្នកនៅរស់នេះថារវើរវាយប៉ុន្តែគាត់អ្នកចិត្តស្លាប់ដូចដេកមើលកុនអញ្ចឹងភ្នែកគាត់ឃើញឡើងវិញទាំងអស់សត្វណាដែលគាត់ធ្លាប់វាយដំច្រំធាក់ធ្វើបាបមកឃើញភ្នែកបំដែលគាត់ធ្លាប់ធ្វើក៏ឃើញភ្នែកអញ្ចឹងជួនកាលគាត់ស្រែកតាមសត្វទាំងអស់នោះដែលយើងហៅថារវើរវាយហើយអារម្មណ៍ទី3កតិនិមិត្តគឺឃើញកលែងត្រូវទៅបើឃើញជាគុកច្បាក់អន្តៈខ្នោះគ្មានភ្លើងផ្សែងកលែងវាយដំច្រំធាក់នៅនឹងទៅកាត់រੂកប្រែតបើឃើញជាប្រាសាទជាវិមានជាសួនច្បារនៅនេះនឹងទៅឋានសួគ៌ក្រោយពីអារម្មណ៍ទី3កតិនិមិត្តនេះចេញមកហើយមនុស្សនឹងដាច់ខ្យល់ពេលហ្នឹងគឺទៅកើតកលែងនឹងហើយដូចទៅបាក់ខ្នងកំពុងរេតោងរោភពអញ្ចឹងនេះក្នុងអភិធម្មញោមប្រុសភិក្ខុសង្ឃមួយអង្គនោះបាញ់សត្វពីក្មេងទល់ចាស់លោកក៏ទៅប្រមូលឲ្យញោមចូលវត្តចូលសាលហ្នឹងទេលោកថាញោមនឹងថាអត់ទេធ្វើអីធ្វើត្រាញ់ញោមក៏កុំចេះរឿងគេត្រាញ់គេបាញ់សត្វមិនឈប់ដល់តាពេលលោកទៅប្របួលទៀតឲ្យចូលសិលចូលទៀនគេថាអត់ទេកុំចេះលោកថាអីធ្វើទៅស្រាញ់លោកកុំចេះរឿងគេដល់តាពេលគាត់ចិត្តស្លាប់អារម្មណ៍រវើរវាយសត្វទាំងនោះដែលគាត់ធ្លាប់ធ្វើបាបមកស្រែកដាក់គាត់ភ័យស្រែកឲ្យលោកជួយលោកមិនដឹងធ្វើម៉េចក៏សែងឪពុកមកទៅឲ្យបួសជាសាមណេររួចទៅក៏ឲ្យនេនហ្នឹងជួយរកផ្កាភីមកឲ្យគាត់ហ្នឹងបូជាដល់ចូលឡាមនីចែកដីបូជាពុទ្ធធម៌ប្រសងគាត់អង្គុយលែងរួចហើយគាត់ដេកដល់ឲ្យផ្កាទៅកាន់អង្គុយមិនកើតកាន់ដេកឱបដាក់ដើមទ្រូងហើយដល់តែឲ្យសោតធរអត់ចេះអីមួយម៉ាត់លោកក៏សោតធរឲ្យថាតាមឲ្យថាតាមលោកមួយម៉ាត់ពីខកសង្សាមណេរឈរមើលឲ្យលហុងជុំវិញត្រាប់តែគាត់ស្រែកឡើងថាដេកគុណម្ចាស់ជាចាញ់ដេកគុណម្ចាស់ជាចាញ់មានតក្រៀមមកច្រើនណាស់ហើយស្រាប់តែលោកជៀសទៅមើលអីមិនឃើញគាត់ដាច់ខ្យល់ពេលហ្នឹងពីខោជាកូនហ្នឹងអញ្ញឹមហេតុអីបានជាលោកអញ្ញឹម
បានគេសួរនាំទៅលោកប្រាប់ថាទេវតាមកទទួលគាត់គាត់ឃើញទេវតាមកច្រើនខ្លាចប៉ះលោកបានគាត់ឲ្យលោកជៀសចេញហើយហេតុអីបានលោកអញ្ញឹមថាមកពីកំណើតចុងក្រោយរបស់ឪពុកស្លាប់ទៅនឹងអារម្មណ៍ទៀងទៅតាក់ទៅឋានសួគ៌នោះព្រោះអីយកផ្កានេះទៅបូជាចូលឡាមនីចេតដីចិត្តកំពុងតែនឹកទៅនោះដាច់ខ្យល់ពេលនឹងទៅនោះណាមបានមានប្រវត្តិយើងដាក់ស្លាត្រួយនៅដើមព្រឹងអ្នកស្លាប់នឹងណាដាក់អោបដើមព្រឹងមកពីប្រវត្តិរឿងនឹងហើយមានអាចារ្យឲ្យធរនឹងក៏យកលំនាំតាមនឹងអញ្ចឹងគេយល់ពីអារម្មណ៍មាន3នឹងឯងហើយបើអ្នកខ្លះស្លាប់ទៅជាប់ជំពាក់ជានេះជានោះកើតប្រដោះអសន្នសិនប៉ុន្តែកំណើតនោះច្រើនតែ7ថ្ងៃញោមដូចជាសម័យព្រះមានយាយតា2នាក់នឹងមានកូន4ដណ្ដប់នាក់រៀបកូនអស់ខ្លះមិនទាន់រៀបខ្លះធ្វើបន់បានខ្លះដល់តែរៀបស្លាប់ទៅចិត្តអត់ស្ងប់ជាប់ជំពាក់អាឡោះអាឡៃជាមួយកូនចៅដល់តែស្លាប់ទៅអារម្មណ៍លវេលវាយទៀងទៅទៅកើតជាប្រែតនៅលើផែនដីនឹងវាអត់ត្រង់ទៅមុខនោះវាលវេលវាយខ្លាំងអាបាបវាទៀងខ្លះហើយកូនកូននាំគ្នាយំមកយំអាណិតឪអាណិតម៉ែស្រាប់តែប្រមូលគ្នាធ្វើបន់ចំថ្ងៃទី6ទី7ហ្នឹងធ្វើបន់មកទីតែឲ្យខ្មោចម៉ែខ្មោចឪហ្នឹងធ្វើឲ្យទៅវាមិនដឹងថាបានមិនបានក៏នាំបងប្អូនទៅស្វាយអង្គមសួរព្រះបបទឹកព្រះអង្គដល់ចម្រើនឪពុកម្ដាយខ្ញុំព្រះអង្គស្លាប់ទៅទៅកើតឯណាហើយបន់ខ្ញុំធ្វើទៅបានដែរទេបានប្រពុតសំដែងប្រាប់ថាអ្នកទាំងអស់គ្នាឪពុកម្ដាយអ្នកស្លាប់ទៅទៅកើតជាប្រែតអស់ក្នុងតែថ្ងៃដោយសារអារម្មណ៍គាត់លវើរវើជាប់ពាក់ជាមួយបាបតាំងតែឥឡូវនេះរួចពីកំណើតប្រែតនោះដោយសារបំបន់ដែលកូនកូនធ្វើកាលពីថ្ងៃទី6ទី7នោះឥឡូវព្រះអង្គសំដែងអញ្ចឹងដោយតែម្អងឯងគ្មានសាក់សីគ្មានផោះតាំងព្រះអង្គក៏ឲ្យសាវកជាសាក់សីមូកលៀនទៅវិញហ្មងមកលៀនតបឈប់នឹងមុខវិញមានទេវតានឹងទេវតាចេញមកសួរថាដឹកគុណនិមន្តពីណាមកថាអាត្មាមកពីស្រុកមនុស្សដឹកគុណត្រឡប់ទៅវិញប្រាប់ដល់កូនខ្ញុំកណាផងកាលពីស្លាប់មកខ្ញុំកណាអារម្មណ៍វាមិនស្ងប់ទៅកើតជាប្រែតអស់ទាំងតែថ្ងៃអត់ចំណីអាហាររងទុកលំបាកប៉ុន្តែឥឡូវរួចចេញពីកំណើតប្រែតនេះមកវិញហើយដោយអំណាចបន់បន់ដែលកូនកូនធ្វើកាលពីថ្ងៃទី6ទី7នោះឥឡូវបានជាយើងបានសម្បត្តិជាទេវធីតាជាទេពតាមានរិទ្ធដ៏ប្រកែយ៉ាងនេះដោយសារបងកូនកូនធ្វើ6 7ថ្ងៃនឹងឲ្យនឹងអញ្ចឹងទៅប្រាប់កូនកូនផងកុំឲ្យធ្វើប្រហែលកំណើតដូចទីពិតជាមានមោគលានចុះមកវិញក៏ប្រាប់ដល់កូនកូននឹងអញ្ចឹងទៅហើយកូនកូននឹងអង្គុយចំពោះពភៈព្រះដែលមានសភាពមិនតន់ទៅណាផងលឺតំណឹងអញ្ចឹងគេត្រេកអររីករាយជ្រះថ្លាណាស់ក៏នាំគ្នាធ្វើបន7 7ថ្ងៃនឹងតតចាប់ពីពេលនឹងមកទីនឹងធ្វើតែរៀបរៀងពីជំនាន់នឹងប្រាប់ទៅដល់ព្រះជាអគ្គមហេសីសកុតដែរមានកម្មទាទៅកើតនរកថ្មងអគ្គមហេសីហ្នឹងហិញមកសួរគេដែរសួរព្រះអង្គថាអគ្គមហេសីទៅកើតឯណាព្រះអង្គដឹងថានាងមានកម្មទាទៅនរកប៉ុន្តែបើឆ្លើយថានរកព្រះជានឹងខ្ញាល់ទៅម្ល៉េះព្រោះអីប្រពន្ធនឹងកាលពីនៅរស់ធ្វើបន់ច្រើនដែរប៉ុន្តែលោកមិនយល់ពីអារម្មណ៍ចំក្រោយនោះណាដោយឆ្នេះចិត្តសួរទៅព្រះអង្គមិនតាន់ប្រាប់សួរសួរដល់ថ្ងៃទី6ទី7ព្រះរាជាក៏ធ្វើបំរទេសទៅឲ្យដែរស្រាប់តែនាងនោះវាអស់កម្មចេញពីនរកនឹងមកទទួលយកផលបន់ទៅកើតក្នុងឋានសួគ៌បានព្រះរាជាមកសួរលើក្រោយព្រះអង្គប្រាប់ប្រាប់រឿងនឹងទៅក៏ជ្រះថ្លាដឹងថាបន់ដែលធ្វើទៅថ្ងៃទី6ទី7បានដល់អ្នកស្លាប់ទៅក៏នាំគ្នាធ្វើបន់ទាំង7ថ្ងៃនឹងជាប់អូហែតតតាំងរាជទាំងមន្ត្រីទាំងកហបកដីទាំងអ្នកក្រអ្នកមានទៅលពេលនឹងអញ្ចឹងទៅនេះប្រវត្តិទាំង7ថ្ងៃនឹងអញ្ចឹង
អញ្ចឹងសរុបឡើងវិញដោយខ្លីខ្លាចក្រែងអ្នកស្លាប់ទៅអារម្មណ៍ជាប់ជំពាក់បងប្អូនកូនចៅផ្ទះសំបានកន្លែងឋាននៅនឹងមិនតាន់ទៅចាប់ជាតិកំណត់និងទៅថ្ងៃទី7អញ្ចឹងយើងធ្វើបុណ្យឲ្យតាន់ទៅជូនថែមឲ្យគាត់ឲ្យគាត់បានបានច្រើនដើម្បីមកកើតជាមនុស្សទេវតាហើយចុះបើធ្វើលើសទី7ឬលើសទី8ថ្ងៃអីខ្វះទី7អីថាបានទេថាបានដោយតែគ្នាព្រោះយើងធ្វើពឹងទៅលើទេវតាបានអាចារ្យរៀបសូត្រមន្តគាត់ហៅអញ្ជើញទេវតាឲ្យទេវតានឹងនាំតំណែងដល់អសូតមុនជាប់វេជាប់ខ្លាចមិនបានជូនផ្ញើបុណ្យកុសលនឹងតាមទេវតាដោយពាក្យថាយ៉ាងកាញ់អិមនីយាទេវតាទេវាកនស្វានិវេតយងនោះផ្ដាំផ្ញើបុណ្យកុសលតាមទេវតាឲ្យនាំតំណែងនឹងទៅប្រាប់ដល់អ្នកស្លាប់អ្នកស្លាប់នឹងទទួលបានអញ្ចឹងហើយការប្រគេននៅទិសទៅនេះត្រូវប្រកបដោយអង្គ3ញញោមទី1ម្ចាស់បុណ្យរវល់ប៉ុណ្ណាត្រូវចូលមកប្រគេនផ្ទាល់ខ្លួនឯងមហាមិច្ឆាមាមចន្លោះពីមុខលោកប្រគេនផ្ទាល់ទី2ទាយិកានឹងឧទ្ទិសឯអ្នកគឺយើងទាយុទាយិកានឹងអ្នកឧទ្ទិសបើមិនចេះឧទ្ទិសទេថាតាមអាចារ្យព្រះថាគ្រូយើងមិនចេះយើងទៅរកគ្រូមកបង្រៀនបកតលីវាឲ្យយើងថាតាមហើយបើយើងមិនថាតាមផងមានទៅបានអីអញ្ចឹងបើមិនចេះឧទ្ទិសថាតាមអាចារ្យទៅវាងងាមិននឹងវានាំមានសមាធិសិលផងអង្គទី3ពេតានឹងអនុមោទនេអ្នកស្លាប់ទៅនឹងមកទទួលរេកអចុះបើអ្នកស្លាប់នឹងមិនដឹងបានអាចារ្យទេវាកនស្វាននិវេតយងផ្ដាំផ្ញើតាមទេវតាឲ្យទេវតាទៅជួយប្រាប់នៅនឹងអនុមោទនាទទួលហើយពីព្រោះក្នុងសត្រាសពសោតមានបកស្រាយពីរឿងទេវតាជួយនាំតំណែងទៅប្រាប់នឹងបានហើយក្នុងគម្ពីរដីកាផ្សេងផ្សេងទទួលបានផលច្រើនព្រោះចាក់ទុកអស់ច្រើនគ្នាហើយដែរដោយសារទេវតាជួយប្រាប់អញ្ចឹងញោមណាអានឹងលក្ខខណ្ឌនៃពុទ្ធសាសនាមានតែប៉ុណ្្នឹងទេទោះបីធ្វើទៅយើងឃើញក្តីមិនឃើញក្តីទី1ពុទ្ធសាសនាសរណៈហេតុនឹកឃើញយើងកាន់ជំនឿបែបនឹងយើងត្រូវតែធ្វើបើយើងមិនធ្វើសាសនាគេក៏គេមិនធ្វើឲ្យយើងដែរប្រទេសរីចចម្រើនប្រកណ្ណាក៏គេនៅមានជំនឿសាសនាគេដែរសូម្បីប្រធានាធិបតីប្រទេសរីចចម្រើនខ្លាំងខ្លាំងក៏គេទៅវិហារគេដែរអញ្ចឹងយើងមានទឹកធ្វើបន់តាមជំនឿសាសនាយើងវាអត់មានអីខុសទេនេះទី1ទី2គុណឧបការៈសារណៈហេតុនឹកឃើញឧបការៈគុណរបស់មេត្តាបៃតាបង្ហាញពីការស្រឡាញ់ឆន្ទៈចំពោះម៉ែឪទោះបីមិនឃើញគាត់មកទទួលផ្ទាល់ក៏ដោយដើម្បីបង្ហាញពីការស្រឡាញ់ម៉ែស្រឡាញ់ឪយើងត្រូវតែធ្វើឯទី3អាយុសង្ខារយើងក៏មិនទៀងដែរណែឯងមិនជឿធម៌មិនជឿអាមិនជឿបំមិនជឿបាបពុវិគ្មានកិច្ចពីការចាស់ឈឺស្លាប់រួចដែរព្រោះសច្ចធម៌ត្រូវតែកើតចាស់ឈឺស្លាប់ដោយប្រពុតថាជាតិជ្រាបជាភិមរណៈមានដូចគ្នាបើដូច្នេះយើងត្រូវតែធ្វើហើយបើអ្នកធ្វើអញ្ចឹងនឹងបានបន់ខ្លួនឯងផងដែរបើកូនវិញបានអានិសង្ជាកូនកត្តញ្ញូទៅពីកន្លែងណាទេវតាតាមថែអាសាញោមញិតពុទ្ធបរិស័ទក៏បានមកចូលរួមនេះនឹងបានផលបានបន់អានិសង្ឲ្យទិសជួនមេត្តាបៃតាយើងរៀងខ្លួនផងជាការសន្សំបន់សម្រាប់សេចក្តីសុខសេចក្តីចម្រើនខ្លួនយើងផងដែរញោមបករណាធម៌ភាពលើកឡើងប៉ុណ្ណេះតាមសំណូមពររបស់ព្រះគុណជាអង្គម្ចាស់ព្រះមហាថែដែលបានសួរមកឥឡូវឃើញថាចប់សពគ្រប់ហើយបន់7ថ្ងៃសូមនិមន្តជ្រាបកណាអរព្រគុណច្រើនពុទ្ធៈចឹងសោះមិនតនំសោះបាទឥឡូវញាតិញោមថ្ងៃនេះបានស្ដាប់បទយយល់ទាំងអស់គ្នាហើយប្រវត្តិរឿងរ៉ាវ7ថ្ងៃមានពលឹង8 9 10អីដឹងហើយអនុថែជាចុងក្រោយហ្នឹងគឺមានអីសម្រាប់ចែកញាតិញោមពុទ្ធបរិស័ទទាំងម្ចាស់ទានសម័យបុណ្យនេះអរិទ្ធនីអនុថែបន្ថែមតិចទៀតហើយអាចបញ្ចប់សេចក្តីនៃបទធម៌ហ្នឹងតែម្ដងក៏ល្អសូមអរិទ្ធនីមានញោមញាតិពុទ្ធបរិស័ទបានជួយចូលរួមក្នុងកម្មវិធីបុណ្យនេះគឺព្រះគ្រូខាត់សុគៀនចំនួន20,000រៀល
ងកុយគាត់ប្រុងមកដែរប៉ុន្តែងាយមានគាត់ស្លាប់ដែរគាត់ទៅនោះទៅបានចូលបុណ្យនេះ80000រៀលហើយទៅកាន់ឡានបើកឡានជួងនេះចូលបុណ្យនេះ20000រៀលភិក្ខុហាក់សុជាតិហើយនឹងភិក្ខុអ្នកស្មូតនោះ2អង្គនឹងចំនួន80000រៀលហើយអធនាចំនួន40000រៀលស្របទៅបាន910000រៀលក្នុងកម្មវិធីបុណ្យនេះសំចែកជួងបុណ្យកសលនេះប្រទេសជួងដល់ញោមអ្នកដែលបានស្ដាប់ទៅហើយនឹងពុទ្ធបរិស័ទដែលមានមេត្តាបៃតាដូនតាដែលស្លាប់ទៅរៀងៗខ្លួនក៏សូមមកទិសផលបុណ្យនេះឲ្យបានគ្រប់គ្នាឯចំណែកបុណ្យកុសលនេះមួយផ្នែកទៀតប្រគេនមកបករណាប្រពន្ធម្ចាស់គ្រប់ព្រះអង្គនឹងជូនដល់ញាតិពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីបុណ្យនេះសូមទេវតាវត្ថុស័ក្តិសិទ្ធិមានឫទ្ធិបិញបាច់ថែរក្សាការពារប្រពន្ធម្ចាស់ញាតិទាំងអស់ជួយប្រទះតែសុខចម្រើនដោយសេចក្តីប្រាថ្នាមានបំណងប៉ុនប៉ុនប្រាថ្នាយ៉ាងណានឹងបានសម្រេចទាំងបន្ត្រីពិនទៀតទាំងសន្តិសុខទាំងចុងភ័យចិត្តបលែផ្លែឈើអ្នកតុបតែងអ្នករួមអ្នកអាចារ្យអ្នកសន្តិសុខសម្ដាប់ធ្នាប់អ្នកដឹកយាយដឹកតាអ្នកមានយិនជំនះពុទ្ធបរិស័ទមកចូលចាប់អ្នកផលសំទេវតាថែសាការពារឲ្យសុខចម្រើនរទូទានមានបានតាតែវិគុណវិជ្ជតិជុំសម្បត្តិក្តុកក្តំសម្បូរហូរហៀកំឲ្យខ្វះកំឲ្យកលាស់តែផ្ទះតែមានរទូទានមានបានដោយសេចក្តីប្រាថ្នាការសម្ដែងក៏តំណែងជាប់អេវ៉ាំង